មហាសំណាង333ថ្ងៃស្វាគមន៍កាន់កម្មវិធីមហាសំណាង333ថ្ងៃចា៎អរគុណដល់ក្រុមសម្លេងផ្ទះដៃថ្ងៃនេះផងដែរគឺក្រុមការងាររបស់ក្រុមហ៊ុនឆ្នាំមហាសំណាងគឺចុះមកដល់ទីតាំងផ្ទាល់តែម្ដងចា៎ដល់យើងបានរកឃើញជាមួយនឹងអតិថិជនមានសំណាងមួយរូបទៀតហើយចា៎គឺទឹកប្រាក់រហូតដល់ទៅ8,800,000 រៀលចា៎ដោយបងស្រីគឺមានសំណាងជាមួយនឹងឆ្នោតមហាសំណាងចា៎ជារូបជាប្រភេទឆ្នោតកោឈ្មោះថាយាយសំក្តីស្រមៃចា៎ឥឡូវទៅជួបជាមួយនឹងខ្ញុំទាំងអស់គ្នាតាមដងចា៎ឬសួរបងស្រីចា៎ចង់ស្គាល់ឈ្មោះបងមានឈ្មោះអ្វីដែរកែវកំហងនៅភូមិ8ភូមិថ្នោតស្រុកបាទីខេត្តតាកែវចា៎គឺស្ថិតនៅក្នុងស្រុកបាទីខេត្តតាកែវតែម្ដងហើយចង់ដឹងថានៅពេលដែលបងកោះហ្នឹងពេលដែលឃើញថាត្រូវមានអារម្មណ៍យ៉ាងណាដែរអូអត់ទាំនេះរត់អោគ្នាពីអ្នកប៉ែតអោពីអ្នកគេនោះប៉ែតក៏អត់នៅហងបងបងគេបងប្អូននៅខាងដែរគាត់ហូបស្រាណាអូចាបងប្អូនណាគាត់អោគាត់ទៅអោចឹងលពូគាត់មានថាម៉េចអត់ថាម៉េចរត់នាំនេះរត់មកផ្ទះវិញតែចាឥឡូវអត់ទាន់ជាជាក់នាងខ្ញុំសុំមើលស្លឹកឆ្នោតសិនដើម្បីបង្ហាញទៅពុកម៉ែបងប្អូនឲ្យបានជ្រាបដូចគ្នាចាក្នុងកប៉ៃចានេះគឺជាសន្លឹកឆ្នោតដែលមានឈ្មោះថាយាយសំក្តីស្រមៃចាដែលបងស្រីគឺមានលេខសំណាងចាគឺលេខ13ចាប៉ិតជាត្រឹមត្រូវមែនគឺឈ្នះរង្វាន់ទឹកប្រាក់8,800,000 រៀលចាសូមចូលរួមអបអរសាទរចាប៉ិតជាមានសំណាងឥឡូវដើម្បីកុំឲ្យខាតពេលយុគសុំគ្រប់អញ្ជើញលោកពូពេជ្រពេញជនដែលជាតំណាងចាស់ចាស់របស់ក្រុមហ៊ុនឆ្នោតមហាសំណាងប្រចាំខេត្តតាកែវផ្ដល់កិត្តិយសប្រគល់ទឹកប្រាក់រង្វាន់សិតសិត8ចាសំទុះ8,800,000រៀលទៅកាន់មកស្រីចាសូមគ្រប់អញ្ជើញនឹងចូលរួមអបអរសាទរចាមីងស្មានតែបបាក់សួរចឹងបើសិនជាយើងផ្សំមកស្លឹកពីរស្លឹកទៅព្រោះតំណាងរបស់យើងមើលអត់ឃើញឯដូចគាត់កោះរៀងច្រើនទេ5ស្លឹកនៅខាងត្រាំកក់គេកោះតែ2ស្លឹកគេក៏ត្រូវដែរអញ្ចឹងសំណាងយើងមើលអត់ឃើញឯបាទសូមជួយជឿទាំងអស់គ្នាហើយសងសំណាងសុបាយទាំងអស់គ្នាបាទសូមអរគុណមហាសំណាង333ថ្ងៃឆ្នោតមហាសំណាងទឹកច្រើនឈ្នះច្រើន